បាទសួស្តីបងប្អូនអរគ្នានេះគឺយើងបង្ហាញពីរបៀបចាក់គោបាទដល់កូនសោះអញ្ចឹងគឺយើងគ្រៀកទៅយើងមានសឡុងក៏បានពាក់មុនយើងបង្ហាញពីសឡុងលើយើងអត់សឡុងគឺយើងរបៀបដែលមានចពាមយើងទៅចាក់វារបៀបណាឲ្យមានសុខភាពហើយងាយស្រួលមានផលប៉ះពាល់ហើយយើងបង្ហាញអរគ្នាបាទនឹងឯងរកគោឈើមួយទៀតបាទ